ាចក្រភពអង់គ្លេសនឹងបោះឆ្នោតស្ទង់ទំនុកចិត្តលើរដ្ឋាភិបាលក្រោយពីកិច្ចព្រមព្រៀង Brexit គឺការដកអង់គ្លេសចេញពីសហភាពអឺរ៉ុបត្រូវបានសភាបដិសេធមិនទទួលយកនេះបតាមការដកស្រង់ការផ្សាយចេញពីសារព័ត៌មានចិន CGTN នៅរុស្ស៊ីថ្ងៃពុធទី16ខែមករាឆ្នាំ2019នាយករដ្ឋមន្ត្រីអង់គ្លេសលោកស្រី Theresa May បាននិយាយថារដ្ឋាភិបាលលោកស្រីចាំបាច់ត្រូវតែដឹងថាតើខ្លួននៅមានការគ្រប់គ្រងពីសភាដែរឬទេខណៈដែលសមាជិកសភាអង់គ្លេសនឹងធ្វើការបោះឆ្នោតស្ទង់ទំនុកចិត្តនៅថ្ងៃពុធសប្តាហ៍នេះប្រសិនបើចាញ់លោកស្រីម៉ាយនឹងត្រូវចុះចាញ់ពីតំណែងហើយរដ្ឋាភិបាលមានរយៈពេល14ថ្ងៃដើម្បីជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីតែបើមិនដូច្នោះទេចក្រភពអង់គ្លេសត្រូវរៀបចំការបោះឆ្នោតសកលសាសជាថ្មីតែម្ដងក៏ជំរាបផងដែរថាកិច្ចព្រមព្រៀង Brexit ដែលលោកស្រីម៉ាយបានខិតខំចរចាជាមួយមេដឹកនាំសហភាពអឺរ៉ុបនាពេលកន្លងមកនេះបានទទួលបរាជ័យនៅក្នុងសម្លេងឆ្នោត22គាំទ្រទល់នឹង432ប្រឆាំងដែលបង្កឲ្យមានការអំពាវនាវបោះឆ្នោតស្ទង់ទំនុកចិត្តភ្លាមៗពីសំណាក់ប្រធានគណៈបកប្រឆាំងលោក Jeremy Corbyn ដោយសារតែកិច្ចព្រមព្រៀង Brexit ខាងលើត្រូវបានសភាអង់គ្លេសទាត់ចោលលោកស្រីត្រូវដាក់គម្រោង Plan B ទៅកាន់សភាបើសិនជារួចខ្លួនពីការបោះឆ្នោតស្ទាបស្ទង់ទំនុកចិត្តហើយបន្តពីនោះគឺមានជម្រើសតែ4ប៉ុណ្ណោះគឺអង់គ្លេសដែលចេញពីសហភាពអឺរ៉ុបដោយពុំមានកិច្ចព្រមព្រៀងរវាងគ្នាអង់គ្លេសចង់ចរចាឡើងវិញជាមួយសហភាពអឺរ៉ុបការរៀបចំប្រជាមតិឡើងវិញពី Brexit និងចុងក្រោយគឺលុបគម្រោង Brexit ចោលតែម្ដងដោយអង់គ្លេសនឹងនៅតែជាសមាជិកសហភាពអឺរ៉ុបដដែល